បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់ដែលនិយមតាមដាននៅបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel Server នាំមកជូននូវអត្ថបទថ្មីមួយបាទពិធីផ្ទេរតំណែងដល់លោកសៅសុខានិងលោកហ៊ុនម៉ាណែតត្រូវបានប្រកាសជាផ្លូវការនៅព្រឹកនេះបាទពិធីផ្ទេរនិងប្រគល់តំណែងថ្នាក់ដឹកនាំក្រសួងការពារជាតិនិងថ្នាក់ដឹកនាំអគ្គបញ្ជាការដ្ឋានកងទ័ពជើងគោកដូចជានាយឧត្តមសេនីយ៍បុលវរឿននាយឧត្តមសេនីយ៍គង់គីមនាយឧត្តមសេនីយ៍មាសសុភានាយឧត្តមសេនីយ៍សៅសុខានិងលោកឧត្តមសេនីយ៍ឯកហ៊ុនម៉ាណែតត្រូវបានប្រកាសជាផ្លូវការនៅព្រឹកថ្ងៃសៅរ៍ទី30ខែមិថុនាឆ្នាំ2018នៅសាលប្រជុំទីស្តីការគណៈរដ្ឋមន្ត្រីក្រោមអធិបតីភាពសម្ដេចទៀបបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិបាទសម្ដេចទៀបបាញ់បានមានប្រសាសន៍ថាការផ្ទេរនិងប្រគល់តំណែងជូននាយឧត្តមសេនីយ៍សៅសុខានិងលោកឧត្តមសេនីយ៍ឯកហ៊ុនម៉ាណែតគឺធ្វើឡើងអនុវត្តត្រឹមត្រូវទៅតាមនីតិវិធីច្បាប់តម្រូវហើយដោយសារតែតម្រូវការមួយចំនួនគឺមានអ្នកដឹកនាំខ្លះត្រូវទទួលភារកិច្ចតាមច្បាប់តម្រូវឈរឈ្មោះជាតំណាងរាស្ត្រនិងចិត្តមកដល់ពេលឃោសនាបោះឆ្នោតដូច្នេះត្រូវសុំច្បាប់ពិសេសមុនមួយសប្តាហ៍នៅពេលដែលចេញទៅត្រូវតែមានអ្នកមកជំនួសសម្ដេចទៀបបាញ់បានបញ្ជាក់ទៀតថានៅពេលមិនទាន់ប្រកាសនិងផ្ទេរតំណែងគឺមានការរំជើបរំជួលខ្លាំងនឹងមានការបកស្រាយផ្សេងៗគ្នាប៉ុន្តែវាអនុវត្តត្រឹមត្រូវទៅតាមនីតិវិធីច្បាប់សូមជម្រាបដែរថានាយឧត្តមសេនីយ៍សៅសុខាអគ្គមេបញ្ជាការរងនៃកងយោធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការរងបាទនឹងមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសត្រូវបានប្រគល់ភារកិច្ចធ្វើជាអគ្គមេបញ្ជាការស្ដីទីនៃកងយោធពលខេមរៈភូមិន្ទបន្ថែមពីលើមុខងារបច្ចុប្បន្នពីនាយឧត្តមសេនីយ៍បុលសរឿនអគ្គមេបញ្ជាការនៃកងយោធពលខេមរៈភូមិន្ទការប្រគល់ភារកិច្ចនេះគឺក្រោយពីនាយឧត្តមសេនីយ៍បុលសរឿនឈរឈ្មោះជាបេក្ខជនតំណាងរាស្ត្រសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនេតិកាទី6ខាងមុខនេះការឈរឈ្មោះជាបេក្ខជនតំណាងរាស្ត្រគឺតម្រូវឲ្យនាយឧត្តមសេនីយ៍ពលសរឿនត្រូវព្យួរតំណែងសិនព្រោះតាមច្បាប់បានកំណត់ថាយោធាត្រូវតែព្យួរឈ្មោះឬតំណែងជាមុនសិនមុនឈរឈ្មោះបោះឆ្នោតបាទរីឯឧត្តមសេនីយ៍ឯកហ៊ុនម៉ាណែតនាយឧត្តមនាយនាយករងសេនាធិការចម្រុះនិងជាមេបញ្ជាការរងកងទ័ពជើងគោកទទួលបានភារកិច្ចជានាយសេនាធិការចម្រុះស្ដីទីនិងជាមេបញ្ជាការកងទ័ពជើងគោកស្ដីទីពីលោកនាយកនាយឧត្តមសេនីយ៍គង់គីមអគ្គមេបញ្ជាការរងនិងនាយសេនាធិការចម្រុះនិងលោកឧត្តមសេនីយ៍មាសសុភាអគ្គមេបញ្ជាការរងមេបញ្ជាការកងទ័ពជើងគោកការប្រគល់ភារកិច្ចនេះគឺក្រោយពេលដែលលោកគង់គីមនិងលោកមាសសុភាបានឈរឈ្មោះជាបេក្ខជនតំណាងរាស្ត្រនៅក្នុងការបោះឆ្នោតខាងមុខនេះផងដែរបាទចំពោះអត្ថបទនេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះបាទសូមជួយ Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តនិងអត្ថបទថ្មីៗបន្តពី Channel Server ទាំងអស់គ្នាបាទ Channel Server ក៏សូមអរគុណសូមជម្រាបលា